អើច្រើនហើយបានបានពី3ឡានហើយអូមកអើនៅតរេនកពតយើងតរេនកពតមានទាំងលម៉កមានទាំងឡានអើយអស់ចម្ងល់ហើយតរេនកពតអើតបោខ្មុំអស់ចម្ងល់ទេអលួឯងបាញ់ទៅពី3ឡានហើយយើងមិនថតអត់ទាន់គេបាំងចិត្តចិត្តអីនេះទៅហើយអើតរេនកពតទិញនៅច្រកមចការតរេននៅទឹកដីច្រកអន្តរជាតិព្រៃវរទឹកដីខេត្តស្វាយរៀងហ្នឹងហើយឥឡូវទៅបានប្រហែលឡានតរៀនកពតទៅលុះតរៀនកពតតរៀនកពតគេចូលតាមវៀតណាមហើយចេញមកខ្មែរយើងតែនេះមិនមែនទេហ្នឹងហើយចាំមើលសិនបានបងប្អូនយើងគឺហ្នឹងហើយបងប្អូនយើងញ៉ាំតរៀនកពតហ្នឹងគឺហ្នឹងហើយទៅប្រហែលឡានប្រហែលឡានមិញបងប្អូនយើងហ្នឹងហើយអត់អីទេគេលក់លក់គេតែខ្ញុំថារត់ទិញតរៀនកពតហ្នឹងណាបាច់ទៅរកដល់ឆ្ងាយបាច់ទិញដល់កពតអីនៅយើងចាំទិញតរៀនកពត ទិញនៅអីបីវ៉ ហើយចុះទៅដល់កពតហើយម៉ាន់ថងនៅអត់អីទេចាំមើលសិនវាច្រើនមិនតាំងបាត់បានប្រហែលឡានហ្នឹងឥឡូវចាំមើលទៀតចឹកអស់ចងល់ហើយអញ្ចឹងបងយើងកពតម៉ាន់ថងមានដូចជួយអែមអេយើងអស់ចងល់ហើយយើងថាពួកយើងនេះគឺនៅច្រកព្រៃវោះអន្តរជាតិព្រៃវោះពួកយើងគឺធរិនពេលដែលខ្ញុំទៅទិញនៅក្នុងខេត្តក៏ដោយទៅទិញខេត្តផ្សេងផ្សេងគឺកពតធរិនកពតត្បូងឃ្មុំកំពង់ចាមហើយចឹកអីស្អីគេអឺស្រែអំបិលស្រែអំបិលសំឡូតសំឡូតទៀតអានេះអាបើឃើញអានេះបើថាឡាយទៅច្រកអន្តរជាតិកពតទៀតនឹងធ្វើម៉េចយកមកឡាយលេមកចាំទិញរៀនទេអត់ទេតាមទិញមិនដែរអត់ទេខ្ញុំឲ្យទិញទិញបងយើងហូបតរៀនកពតទេណាតរៀនកពតឬក៏តរៀនខាងទឹកដីត្បូងឃ្មុំអីចឹងណាស្រែអំបិលគឺនាំចេញពីវៀតណាមនេះទេណាខ្ញុំនិយាយនឹងក៏ឲ្យប៉ះពាល់ដល់ខេត្តគេណាអានេះគាត់ថាពេលខ្លះគាត់យកទៅលក់គេហៅថាបន្លំហ្នឹងបន្លំអានេះដាក់ឡៃព្រំដែននេះហ្មងដាក់ឡៃព្រំដែននេះហ្មងមកចាំទិញតរេនគីឡូយើងតាញ់ទិញដល់ព្រំដែនគីឡូធូរថ្លៃនេះគីឡូធូរថ្លៃបន្តិចទេអត់តាន់តែទៅទៅមកដល់ទៅបានប្រហែលឡានលឿនពេកបាទលឿនពេកទាំងទិញអត់ទាន់អត់ទេគាត់យើងចង់មកផ្សាយដល់ទិញតរេនស៊ីហ្នឹងណាមិនតែយើងអត់លុយទិញតរេនអត់ទៅមិញបានមើលបានបាន1 3 4ឡានខ្ញុំមកផ្លែតមិញ3ឡាន4ឡានអត់3ឡាន3ឡាន3ឡាន4ឡានហើយអឺ2លម៉កនៅមកផ្លែតមិញទិញតែច្រកអន្តរជាតិព្រៃវត្តទិញដល់ព្រំដែនលុះទូថ្លៃតរេនយូរហ្នឹងក៏លុះផ្សាយខុសក៏លុះតរេនកពតតរេនកពតគេចូលតាមវៀតណាមហើយចេញមកខ្មែរយើងតែនេះមិនមែនទេតរេនកពតប៉ុន្តែយើងចូលតាមវៀតណាមព្រោះព្រំដែនកពតក៏ជាប់ព្រំដែនវៀតណាមដែរចូលទៅវៀតណាមរួចហើយចេញតាមស្វាយរៀងឬហើយបញ្ជូនទៅកពតវិញឬក៏បញ្ជូនទៅភ្នំពេញឬក៏ទៅតាគិតឃើញខ្ញុំមិនមែនអ្នករកស៊ីតរេនផងលក់ដល់នេះដល់បាត់ដំបងមន្ទីរមជ័យស្អីនោះឆ្ងាយហ្នឹងហើយទៅដល់នោះគេហៅតរេនម៉ាន់ថងម៉ាន់ថងម៉ាន់ថងតរេនម៉ាន់ថងរសជាតិឈ្ងុយឆ្ងាញ់របស់ខ្មែរយើងរបស់កពតបីទៀតគេឲ្យតម្លៃថ្លៃបានថ្លៃមកឡូដល់25000ឯនោះតែរបស់យួនត្រឹម20000 18000អីចឹងទៅនឹងហើយតបនេះក៏គេដែលចតុបមានសំណាងឈ្នះរង្វាន់10លានពីអាប៊ីដែរតបហ្នឹងណា បាទបាទ អញ្ចឹងប្រហែលជា2 3ថ្ងៃក្រោយឃើញហើយបើចុះចៃហើយចុះត្រូវឲ្យមកហើយបើកហើយទៅធ្វើមិនបើខ្ញុំធ្វើគេចាស់គេបើកបដាបើកបដាហ្នឹងហើយណា។